បាទគោរពជំរាបសួរពុកម៉ែបងប្អូនដែលជាអតិថិជនរបស់ My Family 88លោករថយន្តបងប្អូនពី My Family 88លោករថយន្តបង្ហាញដល់គេរថយន្តមួយគ្រឿង model Toyota ណាបងប្អូនណានេះឆ្នាំផលិត020បងប្អូន full option ពេញបឹបបងប្អូនខ្ញុំធានាជូនពុកម៉ែបងប្អូនឡានមិនបុក100%ទឹកឆ្នាំនៅស៊ីជុំបងប្អូនណាឡានទឹកតែប្រែបាន20000គីឡូជិត30000គីឡូបងប្អូនចាស់ដើមទី1សាកលេខនឹងទូវែងហើយបច្ចុប្បន្ន ថ្មីឡើងវិញស្អាតចាស់បងប្អូនណាហើយ Toyota Rush គឺជាប្រភេទឡានមួយទំនើបសាំងកស៊ីតិចបងប្អូនអញ្ចឹង Toyota Rush គាត់មានអឺជាគៀងមិនគឺ LED ហើយស្រាប់បងប្អូនរចនាម៉ូដគឺស្អាតមែនតើហើយបន្តមកទៀតកញ្ចក់គាត់ក្រោក auto គាត់មាន sensor ខាងក្រោយមាន sensor ដៃទ្វារគាត់ប្រើ smart key បងប្អូនណាហើយគាត់បាន3ជួរបងប្អូន7កៅអីមានម៉ាស៊ីនត្រជាក់មិនលើដំបូលបងប្អូនហើយសម្រាប់ឡានមួយគ្រឿងនេះគឺខ្ញុំរៀបចំរួចហើយលេងបាត់លេងម៉ាស៊ីនបោកពូកឲ្យដេសោមពូកមិន មកអេមជូនពុកម៉ែបងប្អូនទៀតនេះទៅគឺសិតយកបងប្អូនណាOK អញ្ចឹងគឺបងប្អូនស្លាញ់គឺអញ្ជើញមកឡានទៅតែ20000គីឡូជាងទៅបងប្អូនណាស្អាតមែនទែនបងប្អូនអញ្ចឹងខ្ញុំធានាគុណភាពឡានជូនពុកម៉ែបងប្អូនគឺមិនបុកមិនប៉ះ100%បងប្អូនបងប្អូនទីតាំង My Family 88លោកបងប្អូនស្ថិតនៅខាងលិចវត្តក្រាំងធ្នង់បងប្អូនណាបងប្អូនចង់បានទីតាំងខ្ញុំនឹងតម្លាក់តាមលេខខ្ញុំដែលប្រើប្រាស់ Telegram លេខ016 45 2456បងប្អូនមើលពីខាងក្រោយអីក៏ស្អាតបងប្អូនគាត់គឺស្អាតបងប្អូនណាពីមុខ ពីក្រោយពីចំហៀងនិយាយទៅគឺគាត់សមរម្យហើយបងប្អូនសាំងគាត់ស៊ីប្រហែលជាខ្ទង់5លីត្រជាងទៅ6លីត្រក្នុង100គីឡូបងប្អូនណាគេគាត់ម៉ាស៊ីន4ឆេះស្មើសឹកអេមមែនតើបងប្អូនគេអញ្ចឹងជិះបានគ្នាច្រើននេះគឺស្រួលមែនតើទៀតអញ្ចឹងបងប្អូនមើលខាងក្នុងអីគឺថ្មីបងប្អូនអញ្ចឹងស្បែកពូក OK ដេតាំងពីជញ្ជាំងទៅ OK ទុកទៅកៅអីខាងក្រោយបងប្អូនអញ្ចឹងកៅអីខាងក្រោយពុកម៉ែបងប្អូនអាចបត់បានតែបងប្អូនមើលពូកឯងពូកស៊ីងគាត់ថ្មីណាបងប្អូនអើយទៅគេទ្រូឡានទៅតែ20000គីឡូជាងហើយបងប្អូនមើលអញ្ចឹងគឺមានម៉ាស៊ីនត្រជាក់មិនលើដំបូលបងប្អូនណា តម្លៃខ្ញុំកាត់24,500ធ្វើការចរចាបងប្អូនពុកម៉ែបងប្អូនស្រឡាញ់មួយគ្រឿងនេះគ្រប់អញ្ជើញបងប្អូនអញ្ចឹងពុនផ្លូវក៏ហើយជាមិនគឺគេផុត2028បងប្អូនណាហើយគេម្ចាស់ដើមទៅមួយអញ្ចឹងបងប្អូនស្រឡាញ់អញ្ជើញមក UV មិនគឺខ្ញុំបិទថ្មីចាស់បងប្អូនគេអញ្ចឹងតិចសឹបយកមកបងប្អូនស្រឡាញ់មួយគ្រឿងនេះបងប្អូនអញ្ជើញមកតម្លៃ24,500ធ្វើការចរចាគ្នាបានអរគុណច្រើនបងប្អូនអរគុណជួយបងប្អូនណាអរគុណបាទគោរពជំរាបសួរពុកម៉ែបងប្អូនដែលជាអតិ ថិជនរបស់ My Family 88លោករថយន្តបងប្អូនពី My Family 88លោករថយន្តបង្ហាញដល់គេរថយន្តមួយគ្រឿង model Toyota ណាបងប្អូនណានេះឆ្នាំផលិត020បងប្អូន full option ពេញបឹបបងប្អូនខ្ញុំធានាជូនពុកម៉ែបងប្អូនឡានមិនបុក100%ទឹកឆ្នាំនៅស៊ីជុំបងប្អូនណាឡានទឹកតែប្រែបាន20000គីឡូជិត30000គីឡូបងប្អូនចាស់ដើមទី1សាកលេខនឹងទូវែងហើយបច្ចុប្បន្នថ្មីឡើងវិញស្អាតចាស់បងប្អូនណាហើយ Toyota Rush គឺជាប្រភេទឡានមួយ ទំនើបសាំងកស៊ីតិចបងប្អូនអញ្ចឹង Toyota Rush គាត់មានអឺជាគៀងមិនគឺ LED ហើយស្រាប់បងប្អូនរចនាម៉ូដគឺស្អាតមែនតើហើយបន្តមកទៀតកញ្ចក់គាត់ក្រោក auto គាត់មាន sensor ខាងក្រោយមាន sensor ដៃទ្វារគាត់ប្រើ smart key បងប្អូនណាហើយគាត់បាន3ជួរបងប្អូន7កៅអីមានម៉ាស៊ីនត្រជាក់មិនលើដំបូលបងប្អូនហើយសម្រាប់ឡានមួយគ្រឿងនេះគឺខ្ញុំរៀបចំរួចហើយលេងបាត់លេងម៉ាស៊ីនបោកពូកឲ្យដេសោមពូកមិនមកអេមជូនពុកម៉ែបងប្អូនទៀតនេះទៅគឺសិតយកបងប្អូនណា OK អញ្ចឹងគឺបងប្អូនស្លាញ់គឺអញ្ជើញមកឡានទៅតែ20000គីឡូជាងទៅបងប្អូនណាស្អាតមែនទែនបងប្អូនអញ្ចឹងខ្ញុំធានាគុណភាពឡានជូនពុកម៉ែបងប្អូនគឺមិនបុកមិនប៉ះ100%បងប្អូនបងប្អូនទីតាំង My Family 88លោកបងប្អូនស្ថិតនៅខាងលិចវត្តក្រាំងធ្នង់បងប្អូនណាបងប្អូនចង់បានទីតាំងខ្ញុំនឹងតម្លាក់តាមលេខខ្ញុំដែលប្រើប្រាស់ Telegram លេខ016 45 2456បងប្អូនមើលពីខាងក្រោយអីក៏ស្អាតបងប្អូនគាត់គឺស្អាតបងប្អូនណាពីមុខពីក្រោយពីចំហៀងនិយាយទៅគឺគាត់សមរម្យហើយបងប្អូនសាំងគាត់ស៊ីប្រហែលជាខ្ទង់5លីត្រជាងទៅ6លីត្រក្នុង100គីឡូបងប្អូនណាគេគាត់ម៉ាស៊ីន4ឆេះស្មើសឹកអេមមែនតើបងប្អូនគេអញ្ចឹងជិះបានគ្នាច្រើននេះគឺស្រួលមែនតើទៀតអញ្ចឹងបងប្អូនមើលខាងក្នុងអីគឺថ្មីបងប្អូនអញ្ចឹងស្បែកពូក OK ដេតាំងពីជញ្ជាំងទៅ OK ទុកទៅកៅអីខាងក្រោយបងប្អូនអញ្ចឹងកៅអីខាងក្រោយពុកម៉ែបងប្អូនអាចបត់បានតែបងប្អូនមើលពូកឯងពូកស៊ីងគាត់ថ្មីណាបងប្អូនអើយទៅគេទ្រូឡានទៅតែ20000គីឡូជាងហើយបងប្អូនមើលអញ្ចឹងគឺមានម៉ាស៊ីនត្រជាក់មិនលើដំបូលបងប្អូនណាតម្លៃខ្ញុំកាត់24,500ធ្វើការចរចាបងប្អូនពុកម៉ែបងប្អូនស្រឡាញ់មួយគ្រឿងនេះគ្រប់អញ្ជើញបងប្អូនអញ្ចឹងពុនផ្លូវក៏ហើយជាមិនគឺគេផុត2028បងប្អូនណាហើយគេម្ចាស់ដើមទៅមួយអញ្ចឹងបងប្អូនស្រឡាញ់អញ្ជើញមក UV មិនគឺខ្ញុំបិទថ្មីចាស់បងប្អូនគេអញ្ចឹងតិចសឹបយកមកបងប្អូនស្រឡាញ់មួយគ្រឿងនេះបងប្អូនអញ្ជើញមកតម្លៃ24,500ធ្វើការចរចាគ្នាបានអរគុណច្រើនបងប្អូនអរគុណជួយបងប្អូនណាអរគុណ។